លំអនកាយគ្រប់នឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអ៊ំស្រីអនាម័យរើសបានលុយ100000ដុល្លារយកឲ្យម្ចាស់គេវិញម្ចាស់គេថាបាត់10000ដុល្លារទៅប៉ិដឹងតុល្លាការស្រាប់តែតុល្លាការកាត់ក្តីយ៉ាងពេញចិនចាចង់ដឹងថាតើរឿងនេះតុល្លាការកាត់ក្តីបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា មនុស្សម្នាក់ៗនៅក្នុងសង្គមជាតិយើងនេះតែងតែមានមនុស្សល្អនិងមនុស្សអាក្រក់វាគឺជារឿងធម្មតាទៅហើយតែមនុស្សមួយប្រភេទទៀតដែលកាន់តែគួរឲ្យខ្លាចនោះគឺជាមនុស្សដែលមិនមានភាពស្មោះត្រង់និងមិនចេះដឹងគុណអ្នកដទៃថែមទាំងមានភាពអាត្មានិយមចំពោះម្ចាស់គុណតិតផងដោយឡែកអ៊ំស្រីម្នាក់ដែលគាត់មានការងារជាអ្នកអនាម័យ គណៈពេលដែលគាត់កំពុងតែបំពេញការងាររបស់ខ្លួនស្រាប់តែប្រាក់ខើញលុយមួយចំនួនដែលមានរហូតទៅដល់100000ដុល្លារក្រោយមកដោយសារភាពស្មោះត្រង់របស់អ៊ំស្រីអ៊ំស្រីក៏បានយកលុយនោះទៅឲ្យខាងប៉ូលីសដើម្បីស្វែងរកម្ចាស់ដើមមួយរយៈពេលក្រោយមកប៉ូលីសក៏បានរកឃើញម្ចាស់ដើមបានបាត់លុយទាំងនោះ តៃអ្វីដែលមានការហួសចិត្តនិងនឹកស្មានមិនដល់គឺម្ចាស់លុយនោះបាននិយាយថាលុយរបស់គាត់មិនមែនចំនួន100,000ដុល្លារនោះទេគឺមានចំនួន110,000ដុល្លារហើយក៏បានប្តឹងទៅតុលាការថាអ៊ំស្រីបានលាក់លុយដែលបានបាត់នោះជាមួយគ្នានេះចៅក្រមដែលជាអ្នកកាត់ក្តីគឺត្រូវជាកូនស្រីរបស់អ៊ំស្រី ហើយចុងក្រោយអ៊ំស្រីត្រូវបានតុលាការសម្រេចកាត់ក្តីឲ្យលុយទាំងអស់នោះដែលអ៊ំស្រីរឹបបានខ្លៃទៅជាម្ចាស់កម្មសិទ្ធិរបស់អ៊ំស្រីដោយសារតែម្ចាស់លុយដែលបាត់ធ្លាប់បាននិយាយថាគាត់បានបាត់លុយចំនួន110,000ដុល្លារអញ្ចឹងមានន័យថាលុយដែលអ៊ំស្រីអនាម័យរឹបបានចំនួនតែ100,000ដុល្លារតែប៉ុណ្ណោះអញ្ចឹងមានន័យថាលុយនេះមិនមែនជាលុយរបស់ម្ចាស់ ដែលអះអាងថាបាត់លុយនោះឡើយគូបញ្ជាក់ថារឿងនេះគឺជារឿងប្រដិទ្ធដែលបានឆ្លុះបាញ់ចាំងឲ្យឃើញនៅភាពស្មោះត្រង់ទង្វើល្អរបស់មនុស្សក្នុងសង្គមនិងភាពលោភលន់ចង់បានមិនចេះកាត់ដោយគ្មានការពិចារណាពីគុណស្រ័យនិងការដឹងគុណដែលជាហេតុធ្វើឲ្យបាត់បង់នៅកិត្តិយសនិងទ្រព្យសម្បត្តិជាដើមនោះ ជានេះគឺជារឿងប្រเด็ดមួយដែលនិពន្ធឡើងសម្រាប់ធ្វើការអប់រំហើយក៏បានឆ្លោះបញ្ចាំងអំពីទ Tathaphippan នៅក្នុងសង្គមយើងបច្ចុប្បន្នដោយសារតែភាពមិនស្មោះត្រង់និងលោភលន់ម្ចាស់លុយដែលជ្រុបបាត់100,000ដុល្លារហើយកុហកថា110,000ដុល្លារនោះត្រូវបានបាត់បង់លុយទាំងអស់បើមិនជាគាត់ទទួលយកខា លុយនោះគឺពិតជាលុយរបស់លោកចំនួន100000ដុល្លារពិតមែនលោកក៏មិនបានត្រូវបាត់បង់លុយទាំងអស់នោះដែរការកាត់ក្តីរបស់តុលាការនេះគឺពិតជាយុត្តិធម៌និងពេញចិត្តខ្លាំងណាស់ចាតើប្រិយមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ subscribe នឹងគ្រប់កណ្ដឹងនឹងបៃទទួលបានអតបតថ្មីថ្មីជាបន្តទៀតសូមអគុណសូមគោរពលា